យើងបន្តដោះស្រាយសមីការនៃចំនួនកុំភ្លេចឥឡូវយើងឲ្យសមីការនេះសមីការចំនួនកុំភ្លេចនេះសមីការនេះមានលក្ខណៈលម្បាក់តាមសមីការនេះអាចឲ្យយើងដឹងថានេះចិត្តការ៉េចិត្តការ៉េនេះជាអញ្ញាតចិត្តការ៉េនេះចិត្តអញ្ចឹងយើងដឹងថានេះជាសមីការដឹកទី2ហ៎គាត់ថាសមីការដឹកទី2អញ្ញាតវាអសោវាគឺចិត្តចឹងចង់ដោះស្រាយសមីការហ្នឹងរ៉ូដេលតាធម្មតាមករ៉ូដេលតាធម្មតានេះដេលតាបេការ៉េណាបេការ៉េបេការ៉េការ៉េអានេះ20 10 15ការ៉េ25មីការ៉េអានេះដក4 AC ដក4ដក10បូកណែដក AC ណែ A វា1ចឹងពលៀតពលៀតមកបលៀតទៅគុណទៅវាឃើញ50អ៊ីបូកនោះគឺប៉ុណ្ណឹងស៊ីសងទៅស៊ីសងនោះគឺ48បូក14អ៊ីតិចទៀតយើងនឹងរ៉ូសិតដើម្បីរ៉ូសិតគឺរ៉ូរឹសដែលតាតារ៉ូរឹសដែលតាហើយត្រូវណែត្រូវតារ៉ូរឹសនេះហើយដើម្បីរ៉ូរឹសនេះខ្ញុំរ៉ូខាងនេះអ្នកឃើញទេរឹសអាហ្នឹងចាត់ទុកនេះជាចំនួន complex x បូក y ក្រេខ្ញុំរ៉ូ x y ក្រេអញ្ចឹងខ្ញុំលើការ៉េខ្ញុំលើការ៉េទៅខ្ញុំផ្ទឹមណានេះ a នេះ a នេះក៏ a ញែកដាច់ខ្ញុំផ្ទឹមទៅ x ការ៉េដល់ y ការ៉េស្មើ48 2x 2x y ក្រេស្មើនឹង14ដោះស្រាយសមីការនេះដោះស្រាយសមីការនេះខ្ញុំរ៉ូ y ការ៉េទៅបំបត្តិអញ្ញត្តិ1ទៅខ្ញុំទាញឃើញ x ស្មើនឹង7 y ការ៉េស្មើនឹង1ខ្ញុំរកគឺតម្លៃនេះអញ្ចឹងខ្ញុំមួយទៀតគឺ x ស្មើដល់7វាមានតម្លៃ2ក្រាមមានតម្លៃ2ចំនួន complex នេះគឺណែ delta ស្មើ7បូក e ផង delta ឬ delta ស្មើប៉ុណ្្នឹងទៀតអញ្ចឹងយើងមានតម្លៃប៉ុណ្្នឹងយើងជ្រោះពេលយើងរោ z ឥឡូវគេមក z ដល់បី rho z គេដឹងដល់ b នេះបូកឬ delta នេះ delta ឬ delta ស្មើនេះមកឬ delta ស្មើអីរកអរនេះមកដល់យកនេះមកកណាយកឬដេតាស្មើធម្មតាឬដេតាមាន2ឬដេតាមាន2ឬដេតាមាន2គឺនេះនេះឥឡូវខ្ញុំយកឬដេតាស្មើនេះខ្ញុំជំនួសចូលទៅខ្ញុំស៊ីសងទៅខ្ញុំឃើញ z ស្មើនឹង6បូក 3e ខ្ញុំឃើញនេះ1ខ្ញុំឃើញ1ហើយអញ្ចឹងខ្ញុំចាត់ទុកនេះជាចម្លើយ1ចម្លើយ1ឥឡូវខ្ញុំឲ្យdelta ស្មើនេះម្ដងតើចម្លើយយ៉ាងម៉េចនោះចូលទៅជំនួសនេះចូលខ្ញុំជំនួសនេះដកនេះជំនួសនេះព្រោះធម្មតាវាទៅ delta បូកហ្នឹងខ្ញុំជំនួសទៅវាទៅអញ្ចឹងហើយខ្ញុំស៊ីសងទៅស៊ីសងទៅវាឃើញអញ្ចឹងវាឃើញដក1ឃើញប៉ុណ្ណេះអញ្ចឹងចម្លើយយើងមាន2ចម្លើយទីគឺអានេះទី1ចម្លើយទី1ចម្លើយទី2ខ្ញុំឃើញអញ្ចឹងខ្ញុំដាក់ z ស្មើ6បូក 3e ខ្ញុំឃើញ z ស្មើនឹងដក1អញ្ចឹងចង់ដឹងចម្លើយនេះចង់ដឹងចម្លើយនេះត្រូវឬខុសយើងជំនួស z ស្មើនេះចូលទៅលើការ៉េយ៉ាងទៅឃើញបានដកអានេះទៅគុណនឹង z ទៅកណាប់អង្គទី1ស្មើនឹង0ចម្លើយនេះត្រូវចម្លើយត្រូវហើយយកនេះជំនួសចូលមកទៀតទៅអញ្ចឹងចង់ដឹងចម្លើយត្រូវខុសយើងជំនួសចូលទៅកណាចម្លើយនេះកណាវាអង្គទី1ស្មើនឹង0កណាវា0អានឹងចម្លើយនេះចម្លើយត្រឹមត្រូវ